ប្រឡាយទឹកមួយខ្សែនិងទ្វារទឹកចំនួន4កន្លែងស្ថិតនៅក្នុងឃុំកណ្ដៀងស្រុកកណ្ដៀងដែលទើបតែស្ថាបនារួចបានធ្វើពិធីបើកឲ្យដំណើរការប្រើប្រាស់ជាផ្លូវការនាព្រឹកថ្ងៃទី14ខែមីនាឆ្នាំ2019ក្រោមវត្តមានលោកខុយរីដាអភិបាលរងតំណាងអាយដាំបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់តាមសេចក្តីរាយការណ៍របស់លោកជេតសេងញិនប្រធានក្រុមប្រឹក្សាឃុំកណ្ដៀងបានដល់ដឹងថាប្រឡាយទឹកមួយខ្សែមានប្រវែង 3,680 ម៉ែត្រអមដោយទ្វារទឹកចំនួន4កន្លែងកសាងរយៈពេល30ថ្ងៃគឺពីថ្ងៃទី8ខែកុម្ភៈដល់ថ្ងៃទី10ខែមីនាឆ្នាំ2019ដោយចំណាយថវិកាអស់187,300,000រៀលជាថវិការបស់មូលនិធិឃុំនិងគម្រោងកម្មវិធីផ្សព្វផ្សាយបច្ចេកទេសកសិកម្មថ្មីបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុដែលហៅកាត់ថាអាស្ប៉ាយនិងទុនចូលរួមរបស់ប្រជាពលរដ្ឋចំនួន300,000រៀលផងដែរប្រឡាយទឹកនេះអាចស្រោចស្រពដីស្រែបានចំនួន386ហិកតាសម្រាប់ប្រជាពលរដ្ឋ6ភូមិប្រើប្រាស់ក្នុងនោះមានភូមិយួរភូមិស្ថានីភូមិប្រៃក្តីលើភូមិប្រៃក្តីក្រោមភូមិស្យានិងភូមិបង្គោលលោកខុយរីដាអភិបាលរងនឹងជាប្រធានគម្រោងកម្មវិធីអាស្ប៉ាយបានដល់ដឹងថាប្រឡាយទឹកក្នុងឃុំកណ្ដៀងនេះជាគម្រោងទី1ក្នុងចំណោមគម្រោងទាំង12ដែលបានបើកឲ្យប្រើប្រាស់មុនគេក្នុងចំណោមស្រុក3គឺស្រុកកណ្ដៀងស្រុកក្រកោនិងស្រុកបាកានគម្រោងកម្មវិធីអាស្ប៉ាយនេះមានថវិការបស់រាជរដ្ឋាភិបាលថវិការសហប្រជាជាតិ IFAD និងកញ្ចប់ថវិការមូលនិធិឃុំដែលជាគោលនយោបាយបំរើសេចក្តីត្រូវការចាំបាច់នៅមូលដ្ឋានលោកមានប្រសាសន៍ថាប្រឡាយទឹកនេះគឺជាអាយុជីវិតរបស់ប្រជាពលរដ្ឋយើងតាមរយៈការទាញទឹកយកមកប្រើប្រាស់បង្កបង្កើនផលដាំដំណាំចិញ្ចឹមសត្វដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសាររាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនបានគិតគូរខ្លាំងណាស់ចំពោះប្រជាពលរដ្ឋនៅមូលដ្ឋានបើប្រជាពលរដ្ឋខ្វះផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រសាលារៀនមន្ទីរពេទ្យស្រះទឹកអណ្ដូងទឹកឡាក់គឺត្រូវតែធ្វើជូនភ្លាមប្រឡាយទឹកនេះគឺជារបស់យើងទាំងអស់គ្នាព្រោះបងប្អូនប្រជាពលរដ្ឋក៏មានទុនចូលរួមបដិភាកក្នុងនោះដែរដូច្នេះត្រូវថែទាំទាំងអស់គ្នាម្យ៉ាងវិញទៀតត្រូវរក្សាទឹកតាមស្រះត្រពាំងនិងបឹងធម្មជាតិឲ្យនៅគង់វង្សជៀសវាងបូមបាយចាប់ត្រីនាំឲ្យរីងស្ងួតជួបបញ្ហាខ្វះខាតទឹកប្រើប្រាស់នាពេលខាងមុខនេះជាមួយគ្នានេះត្រូវថែរក្សាសន្តិភាពឲ្យនៅគង់វង្សជារៀងដរាបបើប្រទេសមានសន្តិភាពនិងមានការអភិវឌ្ឍបើប្រទេសមានសង្គ្រាមនិងបំផ្លាញថវិការដ្ឋបំផ្លាញជីវិតប្រជាពលរដ្ឋយើងនឹងធ្វើឲ្យប្រទេសជាតិខ្ទេចខ្ទីគ្មានសល់អ្វីទាំងអស់ប្រជាពលរដ្ឋទាំង6ភូមិក្នុងឃុំកណ្ដៀងស្រុកកណ្ដៀងមានការសប្បាយរីករាយយ៉ាងខ្លាំងនៅពេលទទួលបានប្រឡាយទឹកមួយខ្សែនេះព្រមទាំងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលអាជ្ញាធរខេត្តអភិបាលស្រុកមេឃុំនិងមន្ត្រីជំនាញដែលបានយកចិត្តទុកដាក់ខ្នះខ្នែងជីកប្រឡាយបានទាន់ពេលវេលាស្របពេលដែលឆ្នាំនេះមានការប្រែប្រួលអាកាសធាតុឆ្នាំបន្តបន្តទៀតបើមានទឹកក្នុងប្រឡាយមិនរីងស្ងួតទេនោះពួកគាត់នឹងកែប្រែទីនេះឲ្យទៅជាទីវាលបៃតងតាមរយៈការដាំដំណាំស្រូវនិងបន្លែផ្សេងៗសម្រាប់យកទៅលក់និងហូបចុកក្នុងគ្រួសារ។